សួស្តីអ្នកទាំងគ្នាស្វាគមន៍មកកាន់វីដេអូថ្មីហើយសម្រាប់វីដេអូនេះខ្ញុំចង់អាប់ដេតអំពីព្រឹត្តិការណ៍ iPhone កាលពីយប់មិញហើយតើកូនបានប្រកាសអីខ្លះអមដូចដែលយើងបានរំភឹងទុកពីមុនមកអញ្ចឹងក្នុងព្រឹត្តិការណ៍ហ្នឹងគឺអត់មាន iPhone 12ទេ iPhone ត្រូវបានពន្យាពេល iPhone 12ដោយសារ Covid ប៉ុន្តែនៅក្នុងព្រឹត្តិការណ៍ហ្នឹងយើងក៏មានឃើញ device ថ្មីមួយចំនួនដែរដូចជា Apple Watch Series 6គឺមានការដាក់ចំនួនទី6 ហើយមន្តីតគឺមាន MF Power SE គឺនីកាដែលមានតម្លៃសំរុំតម្លៃថោកហើយមន្តីតគឺមាន iPad Air 4 um, iPad Air ចំនួនទី4ហើយចុងក្រោយគឺយើងមាន iPad um, generation គឺ iPad ចំនួនទី8គឺប្រភេទ iPad ធម្មតាជាខ្ញុំសូមចាប់ផ្ដើមនិយាយអំពី MF Power Series សម្រាប់នីកាដែលចំនួនទី6នេះគឺបើយើងនិយាយពីខាងក្រៅក៏វាមានឯបដូរច្រើនដែរប៉ុន្តែយើងបានមានពណ៌ថ្មីមាន3ពណ៌ថ្មីដូចជាពណ៌ខៀវ អពមាសប៉ុន្តែពុំមានពុំមានអាប់ដេតថ្មីហើយចុងក្រោយគឺពណ៌កាហុំមានន័យថាដែល Apple ហៅថា Product Red ហើយអ្វីដែល Apple ក៏បាន Focus ជាងគេគឺតទៅនឹងផ្លាតអុកស៊ីហ្សែនមានន័យថា Apple Watch Series ថ្មីនឹងអាចឲ្យយើងវ៉ោះអំពីអុកស៊ីហ្សែននៅក្នុងឈាមហើយមួយទៀត Apple ក៏បានអាប់ដេត Chip នៅក្នុង Apple Watch Series 6ដែរចឹង Chip វាឡើងដល់ Chip S6 ហើយតកតនតម្លៃគឺវាចាប់ដើមពី399ដុល្លារឡើងតទៅតកតននឹង Apple Watch Series 6ហើយចូលទៅកាន់ Apple Watch MSE ដែលមានតម្លៃ2ថ្លៃចឹង Apple Watch SE គឺអត់មានអីច្រើនទេគាត់វា update ហើយតកតនតម្លៃគឺតម្លៃវាត្រឹមតែ279ដុល្លារហើយសម្រាប់ Apple Watch SE ហ្នឹងក៏មកជាមួយនឹង Chip S5 ផងដែរហើយតកតននឹង iPad Air 4គឺជា big update មែនទែនមានន័យថាការ update ធំមែនទែនតកតន iPad Air 4 យើងមាន screen ពេញដោយ iPad Pro ដែរចឹង iPad Air 4ហ្នឹងវាមាន port ថ្មីដូចជា port USB-C port បៃតងហើយនិង port C ហើយតើត້ອງនឹង performance វ um, ា Apple បានដាក់បញ្ចូលជាមួយនឹង chip A14 ដែល chip ថ្មី Apple ក៏ហៅថា A14 Bionic chip ហើយជាមួយនឹង iPad Air 4ហ្នឹងយើងមាន screen ពេញហើយមួយទៀតគឺមាន Touch ID ប៉ុន្តែ Touch ID គឺដាក់ចូលជាមួយនឹង lock button មានន័យថាវាដាក់ចូលកន្លែង lock button នេ uh, ះហើយ iPad គឺនៅខាងលើអញ្ចឹងនៅពេលយើងចុច lock ឬក៏យើងចុច unlock មកគឺវា scan កាយដៃភ្លាមភ្លាមអញ្ចឹងវាងាយស្រួលណាស់ហើយ model ហេតុអីហ្នឹងមកដាក់ Face ID ខ្ញុំគិតថាដោយសារអីគេបើយើងដាក់ Face ID គឺដូចនឹង iPad Pro អញ្ចឹង iPad Air គឺវាចំនួនដែលវាធៀបជាមួយ iPad Pro អញ្ចឹង Apple ក៏ដាក់ Face ID ច hey, ូលដែរអាហ្នឹងគឺជាទីផ្សាររបស់គេបើតាមដែលខ្ញុំគិតណាហើយសម្រាប់ iPad Pro បើយើងនិយាយពីកាមេរ៉ាកាមេរ៉ាមុខយើងអាចថតវីដេអូដល់1080 60 frame ហើយកាមេរ៉ាកក្រោយយើងអាចថតដល់ 4K 4K 60 frame ហើយជាមួយនឹង Stable Line មានន័យថាមានការទប់លំនឹងហើយបើយើងនិយាយពីតម្លៃវិញ iPad Air 4ហ្នឹងគឺចាប់ដើមពី599ដុល្លារហើយចង់ប្រៃ iPad Air Generation គឺជា iPad ដែលចំនួនធម្មតាគឺជា iPad ធម្មតាប៉ុន្តែ update ជំនាន់ថ្មីគឺជំនាន់ទី8ជាងការ update ជំនាន់ថ្មីហ្នឹងគឺអត់មានអីច្រើនទេគ្រាន់តែ Apple បានដាក់ chip M A12 នៅក្នុង iPad ជំនាន់ទី8ហ្នឹងហើយតម្លៃវាចាប់ផ្ដើមពី329ដុល្លារ ហើយចុងក្រោយដែលខ្ញុំចង់និយាយមួយទៀតគឺតេតតងនឹង iOS 14ចឹង iOS 14អេបហោតឹមតើបញ្ចេញ Golden Master GM ប៉ុន្តែពី Golden Master ហើយបាន Apple ក៏ចេញ Official ចឹង Official អាចថាថ្ងៃស្អែកអញ្ចឹងថ្ងៃស្អែកអ្នកនរអាចអាប់ដេតទូរស័ព្ទអ្នកនរទៅ version 14 ហើយតធតក្នុង Voice OS 7អ្នកនរគ្នាអាច update ថ្ងៃស្អែកដូចគ្នា official អញ្ចឹង Voice OS 7តល់តអ្នកនរគ្នាមាន app voice series 3ចាប់ពី series 3តទៅទៅអ្នកនរគ្នាឡើង Voice OS 7បានហើយតធតនឹងការ update version 14ហើយតធតនឹងមុខងារថ្មីថ្មីលើ Voice OS 7និង iOS 14ខ្ញុំនឹង update នៅវីដេអូក្រោយទៀតអញ្ចឹងអរគុណអ្នកនរគ្នាចំពោះការទស្សនាហើយខ្ញុំនឹងជួបអ្នកនរគ្នានៅវីដេអូក្រោយទៀត